តើកម្ពុជាទទួលបានសមិទ្ធផលអ្វីខ្លះក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅក្នុងរយៈពេល9ខែកន្លងមកនេះក៏ត្រឹមថ្ងៃទី22ខែឧសភាឆ្នាំ2024គឺមានរយៈពេល9ខែហើយដែលរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតបានប្រសូតឡើងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានអង្គការក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅក្នុងរយៈពេល9ខែកន្លងមកនេះកម្ពុជាសម្រេចបានសមិទ្ធផលច្រើនគួរជាទីមោទនៈទាំងលើឆាកជាតិនិងអន្តរជាតិតើកម្ពុជាសម្រេចបានសមិទ្ធផលអ្វីខ្លះក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅក្នុងរយៈពេល9ខែកន្លងមកនេះតទៅនេះក្រុមការងារសាវៀន Digital Cambodia បាននឹងនេះដូចតទៅអាយដាមប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបានអះអាងថាកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅក្នុងរយៈពេល9ខែកន្លងមកនេះសម្រេចបានសមិទ្ធផលធំធំជាច្រើនទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចនិងពាណិជ្ជកម្មសម្រាប់មន្ត្រីជាន់ខ្ពស់រូបនេះសមិទ្ធផលទាំងនេះមិនមែនកើតឡើងដោយចៃដន្យនោះទេពោលគឺបានកើតចេញពីផ្លែផ្កានៃសុខសន្តិភាពកិច្ចខិតខំប្រឹងប្រែងនិងការដាក់ចេញគោលនយោបាយដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលជាក់ស្ដែងកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអធិបតីទទួលបានគម្រោងវិនិយោគចំនួន147គម្រោងដែលមានទុនវិនិយោគជាង 2,700 លានដុល្លារនិងបង្កើតការងារបានជាង 140,000 កន្លែងជូនដល់ពលរដ្ឋការលើកឡើងបែបនេះរបស់ឯកឧត្តមប៉ែនបូណាធ្វើឡើងក្នុងវេទិកាសារព័ត៌មានលើកទី3ស្ដីពីសមិទ្ធផលការងារសំខាន់ៗក្នុងត្រីមាសទី3របស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាតាមរយៈសមិទ្ធផលនិងគោលនយោបាយដែលរាជរដ្ឋាភិបាលកម្ពុជាសម្រេចបាននិងដាក់ចេញកន្លងមកនេះបានជំរុញឲ្យស្ថាប័នហិរញ្ញវត្ថុជាតិនិងអន្តរជាតិព្យាករណ៍ថានៅឆ្នាំនេះកម្ពុជានឹងសម្រេចបានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ជាង 6% ដែលជាកំណើនខ្ពស់ជាងគេនៅតំបន់អាស៊ាននិងស្ថិតក្នុងលំដាប់ទី3ក្នុងចំណោម20ប្រទេសក្នុងតំបន់អាស៊ីដែលអាចនិយាយបានថាកម្ពុជាជាប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងជាងគេមួយក្រោយវិបត្តិ COVID-19យើងនឹងចាំបានថាក្រោមការដឹកនាំរបស់សម្ដេចតេជោកម្ពុជាយើងមានកំណើនសេដ្ឋកិច្ចខ្ពស់ហើយនឹងថេរក្នុងរង្វង់ 7% រយៈពេល2ទសវត្សរ៍ជាប់គ្នាជាប់គ្នាកំណើនសេដ្ឋកិច្ចខ្ពស់នឹងថេរនេះហើយដែលធ្វើឲ្យកម្ពុជាយើងចូលក្នុងកំណត់ត្រាប្រវត្តិសាស្ត្រមួយដែលអនុញ្ញាតឲ្យកម្ពុជាស្គាល់ការវិវត្តអភិវឌ្ឍលឿនរហ័សដូចសពថ្ងៃដែលមិនដែលមានទេចាប់តាំងពីក្រោយសម័យអង្គរបច្ចុប្បន្នសម្ដេចធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីលោកក៏បានកសាងធ្វើឲ្យមានកំណត់ត្រាថ្មីមួយទៀតផ្នែកសន្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចដូចដែលខ្ញុំបានលើកឡើងបាញ់មិញគឺក្រោយវិបត្តិ COVID-19 កម្ពុជាយើងស្រាប់តែស្ទុះកើនកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ានដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរក៏ដូចជាប្រទេសក្នុងតំបន់កោតសាទរនិងកោតស្ញប់ស្ញែងស្ញប់ស្ញែងនៅត្រង់ថាកម្ពុជាយើងទើបតែមានឱកាសបាទខ្លីទេក្នុងការកសាងប្រទេសចេញពីសង្គ្រាមនិងចេញពីរបបបល័យពូជសាសន៍ហើយបើនិយាយឲ្យមែនទែនយើងទើបតែមានរយៈពេល25ឆ្នាំចុងក្រោយបន្ទាប់ពីទទួលបានសុខសន្តិភាពពេញលេញដោយនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននៅចុងឆ្នាំ1998ដែលយើងមានឱកាសដើម្បីកសាងប្រទេសបើ
និយាយអមែនទែនគឺកម្ពុជាយើងរត់លឿនតន់គេឯងនៅក្នុងតំបន់ហើយពេលនេះកំពុងតែឈរជាមួយនឹងគេឯងពេលខ្លះយើងបានធ្វើអ្វីមួយល្អជាងគេទៀតផងដោយជាកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2024ដូចដែលខ្ញុំលើកឡើងនេះគឺជាឧទាហរណ៍ស្រាប់ពាក់ព័ន្ធកិច្ចការងារនិងសមិទ្ធផលដែលសម្រេចបាននៅលើឆាកអន្តរជាតិក្នុងរយៈពេល9ខែវិញអេដាមសង់ហ្វ្រង់សួតតានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថារាល់ជំនួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំប្រទេសផ្សេងៗនៅលើឆាកអន្តរជាតិរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតតែងតែផ្ដោតសំខាន់លើកិច្ចការការទូតសេដ្ឋកិច្ចពាណិជ្ជកម្មសម្ដៅស្វែងរកផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចជាតិជាមហិច្ឆតារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ធ្វើយ៉ាងណាប្រែក្លាយកម្ពុជាឲ្យក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលកម្រិតខ្ពស់នៅក្នុងឆ្នាំ2050នេះបើតាមការគូបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់រូបនេះដែលបានបន្ថែមថាការអនុវត្តការទូតសេដ្ឋកិច្ចរបស់សម្ដេចហ៊ុនម៉ាណែតត្រូវបានស្ដែងឡើងតាមរយៈជំនួបទ្វេភាគីរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលហើយរាល់ជំនួបនីមួយៗសុទ្ធសឹងជាឱកាសពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មដោយឡែកការទូតសេដ្ឋកិច្ចត្រូវស្ដែងឡើងយ៉ាងណាវាស្ដែងឡើងតាមរយៈជំនួបផ្ទាល់រវាងនាំខាងសម្ដេចធិបតីនិងនាំខាងទៀតគណៈប្រតិភូក្រុមហ៊ុនឯកជនបរទេសនានាជំនួបសំណេះសំណាលបែបនេះអាចប្រព្រឹត្តទៅនៅភ្នំពេញក៏បានឬនៅបរទេសឬក៏តាមរយៈការចូលរួមរបស់សម្ដេចធិបតីក្នុងវេទិកាធុរកិច្ចនានាពេលដែលសម្ដេចអញ្ជើញទៅបំពេញទស្សនកិច្ចនៅក្រៅប្រទេសម្ដងម្ដងហើយទាំងនេះសុទ្ធសឹងជាឱកាសសម្រាប់សម្ដេចធិបតីហ៊ុនម៉ាណែតក្នុងការបញ្ចុះបញ្ជូលឲ្យធុរជននិងវិនិយោគគិនបរទេសនឹងបង្កើនទុនឬមកដាក់ទុនរកស៊ីនៅកម្ពុជាហើយក្នុងរយៈពេល9ខែចុងក្រោយនេះសម្ដេចធិបតីចូលរួមក្នុងវេទិកាធុរកិច្ចធំឬតូចជាច្រើនរួមមានជាអាចកិច្ចប្រជុំធុរកិច្ចនិងវិនិយោគអាស៊ាននៅ Jakarta កិច្ចប្រជុំកំពូលធុរកិច្ចក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀង RCEP នៅ Nanin វេទិកាធុរកិច្ចសហរដ្ឋអាមេរិកកម្ពុជានៅញូវយ៉កវេទិកាលើកកម្ពស់ពាណិជ្ជកម្មនិងវិនិយោគកម្ពុជាវៀតណាមវេទិកាសេដ្ឋកិច្ចសិក្ខាសាលាវិនិយោគកម្ពុជានៅតូក្យូលក្ខនឹងលក្ខឲ្យចុងក្រោយនេះវេទិកាធុរកិច្ចកម្ពុជាកូរ៉េខាងត្បូងប៉ុន្មានថ្ងៃមុននេះនៅសេអ៊ូលដែលឡែកការអនុវត្តការទូតសេដ្ឋកិច្ចរបស់កម្ពុជាក៏ស្ដែងឡើងដែរតាមរយៈការបន្តបណ្ដុះបណ្ដាលសមត្ថភាពរបស់មន្ត្រីការទូតនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងភាគីពាក់ព័ន្ធដើម្បីត្រៀមខ្លួនជាអ្នកអនុវត្តការទូតសេដ្ឋកិច្ចប្រកបដោយវិជ្ជាជីវៈខ្ពស់ហើយគោលដៅនោះគឺកសាងធនធានមនុស្សនិងទាំងជំនាញរឹងទាំងជំនាញទន់ពង្រឹងចំណេះដឹងខាងការចរចាពាណិជ្ជកម្មខាងការយល់ដឹងពីទិដ្ឋភាពច្បាប់ខាងវិនិយោគលក្ខនឹងលក្ខបាតាមឯដំសង់ហ្វ្រង់សូតានលទ្ធផលម៉ាក្រូសេដ្ឋកិច្ចដ៏ល្អរបស់កម្ពុជាបានក្លាយជាគោលដៅទាក់ទាញសម្រាប់ការវិនិយោគពិសេសការវិនិយោគផ្ទាល់ពីបរទេសតែម្ដងជាក់ស្ដែងនៅក្នុងឱកាសបំពេញទស្សនកិច្ចចុងក្រោយរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនៅប្រទេសកូរ៉េខាងត្បូងទាំងថ្នាក់ដឹកនាំនិងអ្នកធុរកិច្ចកូរ៉េបានទទួលស្គាល់កម្ពុជាថាជាប្រទេសដែលអំណោយផលជាងគេក្នុងចំណោមបណ្ដាប្រទេសក្នុងអាស៊ានទាំង10សម្រាប់ការវិនិយោគ